ទតឃើញអ្នកទាពុនម្នាក់ឈ្មោះលេវីអង្គុយនៅកន្លែងយកពុនព្រះអង្គមានព្រះបន្ទូលទៅគាត់ថាសូមអញ្ជើញមកតាមខ្ញុំលោកលេវីក្រោកឡើងទុកកិច្ចការទាំងអស់ចោលហើយដើរតាមព្រះយេស៊ូវទៅលោកលេវីបានរៀបចំពិធីជប់លៀងមួយយ៉ាងធំថ្វាយព្រះអង្គនៅផ្ទះរបស់លោកមានអ្នកទាពុនព្រមទាំងមនុស្សឯទៀតជាច្រើនចូលរួមជាមួយដែរពួកខាងគណៈផារីសីនិងពួកបណ្ឌិតខាងវិន័យពីគណៈផារីសីទាស់ចិត្តយ៉ាងខ្លាំងគេនិយាយទៅកាន់ក្រុមសាវករបស់ព្រះអង្គថាហេតុអ្វីបានជាអ្នករាល់គ្នាបរិភោគជាមួយអ្នកទាពុននិងមនុស្សបាបដូច្នេះព្រះយេស៊ូវតបទៅគេថាមនុស្សមានសុខភាពល្អមិនត្រូវការគ្រូពេទ្យឡើយមានតែអ្នកជំងឺប៉ុណ្ណោះដែលត្រូវការខ្ញុំមិនមែនមករកមនុស្សសុចរិតទេគឺមករកមនុស្សបាបដើម្បីឲ្យគេកែប្រែចិត្តគំនិត